ពេជ្រមនុស្សបញ្ញោលកាយ Champions League នៅព្រះគិនីគីឡៃងុនគំបាប្រកិរហ្វូបលកលង្កប្រទេសគីសខីហាគនីស៊ីស៊ីអាស៊ីគីបាលីណអំបាក់លរងគីជាក្រាព្រះគីបរផាឡោចងក្លឹបសាអូឌីអារ៉ាប៊ីអំបាត់គំជូរគីបរផាឡោចងគី UFA អំបានប្រឆាំងបានពិនបួនអីគីក្លឹបសាអូឌីអារ៉ាប៊ីអបក Champions League ហាគនីគីស្នាមគីនីគីបរគីបរវ៉ាន់ពេជ្រគំនូកថាកលានីអំបានអ៊ូឡងកាត់គំគជាធូជុងក្លបតៃគបរផែរផែរកលិងប្រតៃអំបអំឡាវលិនអំបកជិងគីជុងជិលកាហ្វូតបលអបសោឌីអារ៉ាប៊ីមតាកាលងឆបាផលានអំបតខានីបរកាឌីលំបកជាឡាំទីកជូរណាល់ដូមហៅបណៃចនវរីអំបហាគីទីពរអំបរអបរគីឡាបេញទីប្លេសហរីពេចគីកបលករិនកលអូរឡងកានីកន្ធីបំតាគំតាអំឡាវលិនបអំឡាហេរូបនកន្ធាញ់អំបកជិងគីជុងកាហ្វូតបលអបសោឌីអារ៉ាប៊ីកាលប្លងគីបរបហឡោជុងទីក្លបអំបន្តរវ៉ានអឈពយីហ្វអំបញ្ញលកាយឡងអបឆាំពៀនស្លីអបាត់ពេចណប្រេងគីងឡៃងុនមនុស្សត្រៃបញ្ញលកាយអបឆាំពៀនស្លីកាត់គុំគជីធូជុងគីបរបហឡោជុងកាសោឌីអារ៉ាប៊ីអំបកជិងប្រឆាំងកជុងគីបន្តរវ៉ាជុងកាយីហ្វបញ្ញលកាយឡងអបឆាំពៀនស្លីកាត់ឯហឡោគីកតោអបមនុមនុគីបៃឡងកណាំចំឡានីមនុមនុគីបឡងគីតាគីឆាំពៀនជុងកាសោឌីពរលីគីតាគីឡាបញ្ញលកាយអបឆាំពៀនស្លីអំបាត់អំបរគីក្លបញ្ញលកាយហានរីតាំងគីបឡងគីតាគីឡាដូឡានីតាគីឆាំពៀនជុងកាសោឌីពរលីបាត់លីសិលារាកាទីមជូរណាល់ដូកាន់ចប់កាទីមជូរណាល់ដូកាន់យលកាយបាត់លីសិលារាកាទីមជូបេនស៊ីម៉ាល់នេកាទីមជូនីម៉ាកាន់ចប់ណាគីតាគីទីមគីយលកាយបូឆាំពៀនស្លីហារីយ៉ាកតាប៉ុតអំឡាប៉ាត់ប៉ុនអងណាំបាត់ហាដូគីនីគីស៊ីណាកលងគីបរបាឡោជុងគី UFA គីមប៉ាត់ឆាំពៀនមីស្ទេកតាកាជីងធោឡាគិនព្រៀងណែអំគីជីងត្រវ៉ាជុងគីបរបាឡោជុងសាអូឌីអារ៉ាប៊ីអា College 1